chăng bắt bong bong đã sang từ dương cro nụ ti liên mặt đặc biệt với ca ta mai tí cha tay khi châm bắt đầu chặt bên hai hạt ấy tê khi nhầm ăn miên sẽ nhạc bắt bạn đầu phong liên tìm khuôn với ca ở khi nhầm hai ta mai tí cha nè srei liên ta tu ta miên này hai miên phơi bọc cào tê khi nhầm chăm mơ srei khi nhầm chăm mơ anh à cha nên vinh đi nè ពួកជានៅបានតែផ្ទះវិញសុំសួរថានាងមកធ្វើអីនៅក្នុងផ្ទះនេះចម្លើយគឺនៅក្នុងបន្ទប់នេះហើយអ្វីដែលពួកនាងត្រូវធ្វើគឺជូតសម្អាតខ្លួនឲ្យនាងនិងនៅយាមនាងនាងត្រូវវិញ្ញាណបិសាចមួយចូលសណ្ឋិតហៅថាសង្កាតទូរីគាត់ក៏ប៉ុន្តែជីកអីហ្នឹង ពួកយើងចាប់កំណើតលើលោកនេះមានហេតុផលមួយមនុស្សលោកទាំងឡាយចូលស្ដាប់ឲ្យបានច្បាស់មនុស្សលោកទាំងឡាយចូលស្ដាប់ឲ្យបានច្បាស់ពួកឯងមានលើទេខ្ញុំគិតថាតែមិនកំពុងជាពួកយើងធ្វើជាមនុស្សបូជាហើយបើពួកឯងចង់ធ្វើទៀតតាមចិត្តចង់ខ្ញុំសុំបងឲ្យស្រីពួកយើងចែកពីទីនេះទៅខ្ញុំចង់ស្ដាប់ទៅជាពីអីអានណាពួកយើងត្រូវតែនៅថែតាមដែលឡាពួកយើងមិនអាចទុកឲ្យនាងចេញបានប្តីប្តាននោះទេដែលឡា